ព្រឹត្តិសម្បល់លោកអកញ៉ាឈៀងរតទៅពន្យល់សពសបិនសច្ញាតបែបនេះថាថាតើបែបណាទៅព្រឹត្តិយើងមកលំអិតនៅអត្តបទព័ត៌មានទាំងអស់គ្នាកន្លងទៅអរិយៈពេល 7 ថ្ងៃមិនទាន់ចប់សពគ្រប់ផងនោះក៏មានសាច់ញាតិម្នាក់បានបង្ហោះសារប្រាប់ទៅមហាជនអំពីសុបិនដល់លោកអុកញ៉ាបានមកពន្យល់សុបិនថាលោកពិតជារងីណាស់មិនមានអាពៈនោះទេខកក៏រលុងទៀនស្បែកជើងក៏មិនទាន់មានពៈនោះដែរក្រោយពីមហាជនបានអាននៅសារនិហាយនាំគ្នាព្រឺសម្បល់ខ្ញាក់តែម្ដងហើយក៏សូមឲ្យកសលផលបុណ្យដែលសាច់ញាតិបងប្អូនបានធ្វើបានបញ្ជូនទៅដល់វិញ្ញាណក្ខន្ធលោកអុកញ៉ាផងចុះ គូបញ្ជាក់ផងដែលថាថ្ងៃមរណភាពត្រូវនៅថ្ងៃទី11ខែតុលាឆ្នាំ2023ដែលជាថ្ងៃដ៏ក្រៀមក្រំធ្វើឲ្យមហាជនទូទាំងប្រទេសមានការភ្ញាក់ផ្អើលជាខ្លាំងប្រិមត្តនេះគឺជាព័ត៌មានបទាក់ទងទៅនឹងលោកអុកញ៉ាឈៀងរតដែលបានមកពន្យល់សពទៅកាន់សាច់ញាតិបងប្អូនថាបើលោកពិតជារងីណាស់មិនមានអាពៈនោះទេ ហើយក៏សូមឲ្យកសលផលបុណ្យដែលសាច់ញាតិបានធ្វើបញ្ជូនទៅគឺដល់វិញ្ញាណក្ខន្ធលោកផងចុះបាទហើយសម្រាប់បងប្អូនយើងមានជាមតិឬក៏ខមមិនអីក៏អាចខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នាបាទជួបខ្ញុំបាទនៅវីដេអូព័ត៌មានបាទថ្មីៗក្រោយជាបន្តទៀត